ជំរាបសួរបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីជាថ្ងៃនេះយើងមើលឡើងវិញសម្រាប់ប្រភេទ iPhone 6s ដែល Apple ក៏បានបញ្ចេញកាលពីឆ្នាំ2015អញ្ចឹងមកដល់ពេលនេះគឺវាមានរយៈពេល6ឆ្នាំហើយអញ្ចឹងបើយើងនិយាយពីល្បឿន iPhone 6s គឺវាដូចគ្នាទៅនឹង iPhone SE ជំនាន់ទី1អញ្ចឹងបើយើងនិយាយពី chip A9 វាមិនខ្លាំងពេកហើយក៏វាមិនអន់ពេកដែរដែលនៅឆ្នាំ2021នេះគ្នាយើងអាចធ្វើការឡើងរហូតទៅដល់ version 15ដែលជា version ចុងក្រោយនៃ Apple ហើយខ្ញុំគិតថាសម្រាប់ iPhone 6s នេះថ្ងៃអនាគតទៅឆ្នាំក្រោយបើចេញ version 16ខ្ញុំគិតថាប្រហែលជាវាអាចឡើងបានទេដោយសារ iPhone 6s វាមានរយៈកាល6ឆ្នាំហើយ version ដែល Apple តែងតែទ្រទ្រង់សម្រាប់ទូរស័ព្ទមួយប្រហែលជាខ្ទង់5ទៅ6 version អញ្ចឹងបើយើងគិតទៅ iPhone 6s version Zin វាគឺ version 9អញ្ចឹងយើងមាន9 10 11 12 13 14 15អញ្ចឹងវាច្រើនហើយវា5 6 version ហើយអញ្ចឹងបើយើងខ្ញុំគិតថា version 16បែរជាអត់អាចទទួលបានទេប៉ុន្តែក្នុងឆ្នាំ2021នេះបើអ្នកទាំងគ្នាចង់បាន iPhone នៅតម្លៃធូរហើយអ្នកទាំងគ្នាអាចលេងហ្គេមដូចជាប្រភេទ PUBG បាន PUBG ថ្មីនេះក៏យើងអាចលេងបានដែរgame PUBG New State ហ្នឹងក៏យើងនៅតែអាចលេងបាននៅលើ iPhone 6s ឬក៏ 6s Plus ដូចគ្នាគ្រាន់តែបើយើងនិយាយពី graphic វាអត់ស្អាតដូច iPhone X ឬក៏ iPhone XS ទេប៉ុន្តែអ្នកទាំងគ្នាអាចទទួលយកបានហើយតើតើការប្រើប្រាស់ប្រចាំថ្ងៃចេញចូលកម្មវិធីការប្រើប្រាស់អ៊ីនធឺណិតថ្មហ្នឹងគឺអត់ជាបញ្ហាចោលទេបើយើងប្រៀបថ្មវាមិនអាចថាវាកាន់រហូតដូចវាមិនអាចកាន់ដល់ប្រភេទ iPhone XS Max ទេដោយសារវាធំប៉ុន្តែខ្ញុំគិតថាកម្រិតប៉ុណ្នេះយើងអាចប្រើប្រាស់បានហើយយើងក៏មាន Touch ID ដែរដែលយើងអាចធ្វើការ scan កាយ៉ាវដៃដើម្បីដោះសោហើយយើងក៏អាចថតវីដេអូរហូតដល់កម្រិត 4K 30 frame per second ហើយកាមេរ៉ាវាក៏មាន stabilize ដែរអញ្ចឹងបើអ្នកទាំងគ្នាថតបែបមានសកម្មភាពច្រើនក៏វាអត់ជាបញ្ហាដែរដោយសារវាមាន stabilize built in នៅក្នុងហ្នឹងអញ្ចឹងបើអ្នកទាំងគ្នាកម្រងទិញ iPhone 6s ខ្ញុំ recommend ឲ្យអ្នកទាំងគ្នាទិញសម្រាប់អ្នកទាំងគ្នាដែលមានត្រឹម$100ចុះក្រោមដូចជា iPhone 6s នេះខ្ញុំទិញក្នុងតម្លៃត្រឹមតែ$70អញ្ចឹងបើនៅតាមទីផ្សារយើងអាចរកបានក្នុងតម្លៃ80អីហ្នឹងឯង78យើងអាចមើលតាមហ្នឹងតាមចំនួន G វាដោយសាររបស់ខ្ញុំនេះ64G អរគុណច្រើនសម្រាប់ការទស្សនាហើយខ្ញុំនឹងជួបបងប្អូនទាំងគ្នានៅវីដេអូក្រោយទៀត